ុំទាំងអស់គ្នាដែលបានមករៀបចំជូនបងប្អូនលេងសប្បាយនៅក្នុងសង្កាត់វត្តភ្នំយើងនេះអញ្ចឹងសូមអធិស្ឋានបងណាអធិស្ឋានទាំងអស់គ្នាបងព្រោះថាយើង3ថ្ងៃហើយបាទអូណាស់ថាក្រោយថាក្រោយអើអូអូតុបតុបតុបអីហ្នឹងហាហាអើយើងខ្លាំងណាស់ហើយចូលទៀតហាមិនហើយកូនអើអើបាច់ទេកូនបាច់ទេបាច់ទេឥឡូវមួយហ្នឹងអនុញ្ញាតឲ្យពីរអ្នកមួយហ្នឹងឲ្យពីរអ្នកបាទមួយហ្នឹងឲ្យវាពីរអ្នកមកឥឡូវចេះកុំឲ្យប្របាក់យកចាស់ចឹងហើយគ្នាយកខ្មៃទាំងពីរមកបាទអមមកអមអត់កាត់នេះអើអើអរណេះមកអើលឿនមកអានេះនេះចောင်းនេះមួយអត់ចောင်းនេះមួយអានេះខានេះពីរអ្នកខោពីរអ្នកហ្នឹងក៏ខោចូលក្រួយមកគ្នាអោះមកចောင်းទៅពីរមកឡើងឯងមួយដបងអមមួយក្អមហ្នឹងគឺបានពីរដបងបាទបាទបាយមកដបងម្នាក់ហើយបើអត់យកទៀតបាទលេងដល់អស់ហ្នឹងខានណាកម៉ាមិញកម៉ាមិញយកមកចောင်းអាចងអេដបងមកយកដបងទៅណាជីកម្មការបងហៅបាយប្រមោទដបងຕົកបងព្រះអាហ្នឹងមកចោលព្រះអើកាមេរ៉ាយើងខិតក្រោយតិចប្រយ័ត្នបាយបាទហើយសុំកុំទៅណាយើងចប់ទៅរួមទាំងអស់គ្នាសបាយ5បាត់បាទអរេតាំងពីហ្នឹងនិយាយម្ដងតាំងពីនេះមកដបងនេះហើយមើលគាត់ផងប្រយ័ត្នគាត់ចេញក្បាច់គុណអ្នកគ្នាហ្នឹងហើយចាសពុយដងលេងត្រឹមតមក10មកតំដប់អីទេថ្ងៃនេះដល់សាក់ជើងពជាពរដ្ឋយើងលោកបាត់ធ្វើរួមបាត់ច្រើនជាពិសេសទៅទៀតគឺជាកិច្ចថ្ងៃបង្ហើយទៀតអញ្ចឹងសុបិនថែមនឹងថែមដល់ចាំដល់មួយអ្នកថាបកាហើយអស់ហើយបងអើថយក្រោយហាមួយពីរបីមកមកតាមអើអើអកមួយហាមួយចូលទៀតមួយចូលទៀតហោះរើសមួយទៀតរើសហ្នឹងរើសចောင်းមួយទៀតហើយអើដាច់ចូលដាច់ចូលវៃដាច់ចូលវៃមើលមើលផងអើទឹកមកទៀតខាត់មុខខាត់មុខអើដាក់តែបាំងដាក់អកូនខាត់លើអកូនខាត់លើលើកខាត់លើកូនលើកខាត់លើអើដាក់កូនដាក់អើហាយកយកមួយទៀតហោះយកពីរទៀតយកពីរទៀតទៅគៀននឹងចောင်းមកអើអើអើចាំអើចាំចាំចាំអរចាំអើចាំឲ្យមកអើអើចាំមកអើអើអូសុំមើលលោកទៀវក៏ជួយដែរហ្នឹងហើយជួយដែរបាទអើហោះបង្ហាញគោលដៅបែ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 ហោះបង្ហាញគោលដៅណាបាទបោពេញគីឡូហើយបោអើអរខាត់ក្រឹងអស់គ្នាហើយត្រូវអស់គ្នាចាំបងគណៈកម្មការជួយសិលលោកស្រីសុំជាសិនកន្លែងនឹងបងបងតបអើ
អើចាំមើលតើជ័យលីភីក្អមមួយនេះបានទៅខាងណាបាទអោណាស់អើប៉ះហើយណាស់ហោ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 ណាស់អើខាងនារីកុមារីពួយនឹងក្មួយកើតកើតស្ដាំស្ដាំស្ដាំស្ដាប់ដាក់អើអើចាប់ទុកខាងគ្នាអោតើគាត់អោតើគាត់បែរអោតើគាត់អោតើក្មួយទៅខំវាយបាទឈ្នះបាទសូមអរគុណពីសំណាក់ពុកម៉ែទាំងអស់គ្នាថ្ងៃនេះសប្បាយណាស់សប្បាយមែនទែនសប្បាយដែលបងប្អូនបានចូលរួមចំណែកថវិកាក៏ដូចជាការលើកទឹកចិត្តហើយក៏បានចូលរួមបាទមិនចាញ់ទេគឺចង់មើលចង់ដឹងថាតើការប្រកួតនេះមានជ័យលាភានឹងឈ្នះបែបម៉េចឥឡូវនេះការប្រកួតក៏សន្មតដល់ចប់មុននឹងចប់នេះខ្ញុំបាទក៏សូមប្រសិទ្ធពរជ័យស្រីមង្គលកដលសុខមហាប្រសើរដល់អស់លោកលោកប្រុសលោកស្រីអៃដាំលោកទទៀងពុកម៉ែបងប្អូនទាំងអស់គ្នាសូមឲ្យបានជួបនឹងព្រះឈ្នះមាសុខជាក្នុងរដូវសង្ក្រាន្តចូលឆ្នាំ24នេះសូមឲ្យបានសុខ6ជួបសុខបន្ទុករូប20បើមានក៏សូមឲ្យជាហើយនាំនៅសំណាងល្អគ្រប់គ្នាក្នុងចូលឆ្នាំនេះតរៀងទៅកុំបីអខានឡើយបាទរំទាំងអស់គ្នាបាទរំទាំងអស់គ្នា